នៅវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងមានប្រារព្ធពិធីបិទការប្រកួតកីឡាសិស្សជ្រើសរើសជើងឯកពានរង្វាន់មីលីជាគួចចំនួនទី 8ប្រចាំឆ្នាំ 2015ដែលមានការអញ្ជើញចូលរួមអបអរសាទរពីកីឡាករកីឡាការិនីឆ្នើមពីសំណាក់គណៈគ្រប់គ្រងសាលាលោកគ្រូអ្នកគ្រូបុគ្គលិកមេដាបិតានិងអ្នកអាណាព្យាបាលសិស្សកាលពីចុងសប្តាហ៍កន្លងទៅនេះ ក្រុមកីឡាករកីឡាការិនីវ័យក្មេងដែលជាសិស្សានុសិស្សសរុបចំនួន668នាក់បានប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញអស់រយៈពេល9សប្តាហ៍កន្លងមកលើវិញ្ញាសាផ្សេងៗពីគ្នាដែលរួមមានវិញ្ញាសាកីឡាបាល់ទាត់កីឡាវាយកូនឃ្លីលើតុកីឡាបាប៊ីកីឡាវាយសីកីឡាការ៉ាតេហែលទឹកនិងវិញ្ញាសាកីឡាអត្តពលកម្មជាច្រើនទៀត ជាលិភីត្រូវទទួលពីរង្វាន់មានមេដាយមាសមេដាយប្រាក់មេដាយសម្រាប់ថាវិការនិងរង្វាន់លើកទឹកចិត្តជាកិត្តិយសដែលប្រគល់ជូនក្រុមអធិបតីភាពអាយដាមអុកញ៉ាវិចិត្រនិតគួចមេងលីជាប្រធាននិងប្រធានចាងវាងវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកអង្គញ៉ាបានសម្ដែងនឹងការកោតសរសើរនិងមានមោទនភាពចំពោះកីឡាករកីឡាការិនីដែលបានចូលរួមប្រកួតយ៉ាងសុខស្វាញជាច្រើនវគ្គកន្លងមក រហូតទទួលបានលទ្ធផលដ៏ល្អប្រសើរប្រកបដោយភាពស្និទ្ធស្នាលសាមគ្គីភាពសេចក្តីថ្លៃថ្នូរនិងភាពត្រៈភាពក្នុងពេលប្រកួតទាំងនៅក្នុងសាលាការប្រកួតថ្នាក់ជាតិនិងការប្រកួតនានាក្នុងពេលកន្លងមកស្របតាមទិសដៅយុទ្ធសាស្ត្ររបស់វិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកដែលបង្កើតឱ្យមានកម្មវិធីកីឡាក្រៅម៉ោងសិក្សានេះឡើងដើម្បីឱ្យសិស្សានុសិស្សទាំងអស់មានសុខភាពល្អកាយសម្បទារឹងមាំប្រាជ្ញាឆ្លាតវៃរឹតចំណង
nâng là bài xì xóng chi bì xe cứ bắn đọc tực chất dù bà chốn ở chỗ rùm sẽ cầm một phép xinh xinh khăn sân cúm ở bàn tràn tam để ai thức tự bản.